ស្វាកលបកម្មដំណឹងអន្តរជាតិ update today បន្ទាប់ពីមានភៀសជំរងចម្រងចម្រាសអបមាណសពបដាជុំវិញរឿងបាញ់ប្រហារនៅដំបន់រោងចក្រនុយក្លេអ៊ែរធំជាងគេនៅអឺរ៉ុបទីបំផុតរុស្ស៊ីបានសម្ដែងការកួតត្រូលឲ្យភ្នាក់ងារធម្មពលអាតូមិចអន្តរជាតិដែលហៅកាត់ថា IAEA របស់អង្គការសហប្រជាជាតិចោះទៅត្រួតពិនិត្យរោងចក្រនុយក្លេអ៊ែរនៅដំបន់ซាបូរូសៀប្រទេសអ៊ុយក្រែនហើយ ន <Nicolain's port -line> ga <-gaALLY> ៅក្នុងបទថ្លែងការណ៍ការពីថ្ងអังกฤษម្សិលមិញនេះប្រធាន IAEA លោក Raphael Grossi បានមានប្រសាសន៍ថាលោកកម្ពុជាតែធ្វើការជជែកយ៉ាងយកចិត្តទុកដាក់ជាមួយនឹងក្រុមភ្នាក់ងារពាក់ព័ន្ធហើយលោករំភើបថា ពេលសកកម្មចោះទៅរោងច័ន្ទនួយឃ្លេអាននោះអាចនឹងដំណើរការទៅបានក្នុងរយៈពេលប្រមាណថ្ងៃទៀតនៅពេលដែលការចរចាទទួលបានជោគជ័យយ៉ាងណាមិញនៅក្នុងពេលទន្ទឹមគ្នានេះដែរឯអគ្គរដ្ឋទូតរុស្ស៊ីប្រចាំ UN លោកវ៉ាសាលីណាបិនសៃបាននិយាយប្រាប់ក្រុមប្រឹក្សាសន្តិសុខ UN ថាប្រទេសរបស់លោកក៏រំពឹងថា អ្នកងាយ IAEA អាចនឹងចុះទៅត្រួតពិនិត្យនៅរោងចក្រនុយក្លេអ៊ែនៅតំបន់ Zaporesia ផងដែរនៅពេលឆាប់ឆាប់ខាងមុខនេះហើយរុស្ស៊ីនឹងជួយគាំទ្រពេញមួយដំណំដើម្បីឲ្យបញ្ហានេះឆាប់ត្រូវបានបញ្ចប់គួររំលឹកថារោងចក្រនុយក្លេអ៊ែនៅក្នុងតំបន់ Zaporesia នេះត្រូវបានកងកម្លាំងរុស្ស៊ីដណ្ដើមយកមកគ្រប់គ្រងបាននៅក្នុងអំឡុងខែមីនាដែលមានអ្នកជំនាញរបស់អ៊ុយក្រែនទៅមើលការខុសត្រូវនៅរោងចក្រនោះដែរ ការបញ្ប្រហារក្បາຍរោងចាក់ដ៏គ្រោះថ្នាក់ខាងលើនេះគឺទើបនឹងកើតមានប្រមាណសប្តាហ៍នេះប៉ុណ្ណោះដោយបានធ្វើឲ្យអន្តរជាតិសំដែងការព្រួយបារម្ភយ៉ាងខ្លាំងព្រោះបើការលិចធៀបน้ำមួយកាល្លាំងនោះវាអាចបង្កហានិភ័យយ៉ាងធ្ងន់ធ្ងរដល់បរិវេណនៅក្នុងដមន់ក៏ដូចជាប្រទេសជិតខាងផងដែរ អ្នកងារអាចារ្យសារបានរាយការណ៍ថាសហរដ្ឋអាមេរិកបានចេញបញ្ជាឲ្យធ្វើការវាយប្រហារតាមផ្លូវអាកាសនៅកាន់ដំបន់ភ ieck ខាងកើតប្រទេសសេរីនៅក្នុងគោលបំណងគំចេកសម្បុកกองកម្លាំងឆ្មាំបដិវត្តកម្ពុជារបស់អ៊ីរ៉ង់យោងតាមសេចក្តីថ្លែងការណ៍ដែលទទួលបាន ពីទីបញ្ជាការកណ្ដាលនៃกองយោធាអាមេរិកបានឲ្យដឹងថាការវាយប្រហារដោយយន្តហោះទៅកាន់ទីតាំងខាងលើគឺជាការបាញ់ជីវ្ដលរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនបន្ថែមពីនេះទៀតទីបញ្ជាការកណ្ដាលរបស់អាមេរិកបានគូបញ្ជាក់ថា ការវាយប្រហារតាមផ្លើអាកាសនេះគឺជាការចាត់វិធីនៃការយ៉ាងមកចត់និងច្បាស់លាស់ដើម្បីទប់ស្កាត់ហានិភ័យដែលអាចផ្ទុះឡើងក៏ដូចជាការកាត់បន្ថយចំនួនអ្នកបាត់បង់ជីវិតផងដែរជុំវិញបញ្ហានេះរដ្ឋាភិបាលសេរីមិនបានបញ្ចេញមតិឆ្លើយតបអ្វីនៅឡើយទេគណៈដែលទីបញ្ជាការខាងលើមិនបានបញ្ជាអំពីកោដៅឬទូលេខអ្នកស្លាប់ក្រោមការវាយប្រហារនោះដែរយ៉ាងណាក៏ដោយជាថ្មីម្ដងទៀតវរៈសនេយឯក ទូបូស៊ីណៅដែលជាអ្នកណែនាំពាក្យទីបញ្ជាការយោធាអាមេរិកបានសង្កត់ធ្ងន់ថាការវាយប្រហារថ្ងៃនេះគឺពិតជាចាំបាច់ខ្លាំងណាស់ដើម្បីការពារកងកម្លាំងអាមេរិកក្រៅពីនេះវាគឺជាការឆ្លើយតបទៅនឹងការវាយប្រហារកងកម្លាំងអាមេរិកកាលពីថ្ងៃទី15ខែសីហាកន្លងទៅផងដែរសូមបញ្ជាក់ថាកងកម្លាំងអាមេរិក បានចូលក្នុងទឹកដីសេរីកាលពីឆ្នាំ2015ដើម្បីជួយប្រទេសសម្ព័និមិត្តក្នុងការទប់ទល់នឹងរដ្ឋអ៊ីស្លាម ISIS ដែលអាមេរិកតែងតែចាត់ទុកថាគឺជាក្រុមភេរវករដោះគ្រោះធ្ងន់បំផុត តាមការសិក្សាថ្មីមួយបានរកឃើញថានៅខណៈនេះតំបន់អារ៉ាប់កំពុងតែប្រឈមនឹងគ្រោះរាំងស្ងួតដ៏អាក្រក់បំផុតមួយធ្លាប់ជួបអររយៈពេលជាង500ឆ្នាំមកហើយដោយវាបានធ្វើឲ្យផលិតកម្មអកេសិនីនិងដំណាំដាំដុះផ្សេងៗថយចុះយ៉ាងខ្លាំងយោងតាមភ្នាក់ងារសហភាពអារ៉ាប់បានរាយការណ៍បន្តដោយសារព័ត៌មានអាចារ្យសារ៉ាបានឲ្យដឹងថារបាយការណ៍នៅក្នុងខែសីហាបង្ហាញទៅនឹងការតាមដានគ្រោះរាំងស្ងួតនៅអារ៉ាប់គឺគ្រោះឃើញថា 77%នៃតំបន់អរ៉ាប់គឺកំពុងស្ថិតនៅក្នុងស្ថានភាពអាសន្នគណៈដីល្បាប់ចាប់ដាមរាំងស្ងួតហើយដំណាំបន្លែចម្ការរងផលប៉ះពាល់យ៉ាងខ្លាំងតាមការបញ្ជាក់ពីពិពពុបដដខាងលើតំបន់មេតេដេរ៉ាណេអាចនឹងមានឱកាសធាតុក្តៅហើយរាំងស្ងួតជាងមុនរហូតដល់ខែវិច្ឆិកាខាងមុខ បញ្ហាគ្រោះរាំងស្ងួតនៅតំបន់អរ៉ុបនេះដែរបានបង្កឲ្យមានភ្លើងចេះប្រៃនឹងការប្រកាសអាសន្នផ្នែកសុខភាពហើយក្រៅពីនេះវាក៏បានដាស់សតិប្រទេសនៅអរ៉ុបឲ្យចាត់វិធានការបន្ថែមទៀតលើវិបត្តិបម្រែបំរួលអាកាសធាតុផងដែរបញ្ហាចម្បងមួយទៀតនៅពេលនេះ គឺថាសូមបីតែប្រព័ន្ធម៉ាស៊ីនភ្លើងដែលដាល់ដែលធមពុលទឹកក៏ជួបបញ្ហាដែរគណៈទឹកចាប់ផ្ដើមរេងស្ងួតហើយប្រព័ន្ធត្រជាក់លែងដំណើរការគូបញ្ជាក់ថាក្នុងពយកណ្ដាខែសីហានេះផ្នែកងារតាមដានគ្រោះរាំងស្ងួតនៅរបដែលហៅកាត់ថា EDO បានបញ្ពឹងថាកំរិតភ្លៀងធ្លាក់អាចនឹងជួយរំដោះបញ្ហារាំងស្ងួតបានមួយគ្រាប៉ុន្តែក្នុងករណីខ្លះក៏មានផ្ជោះភ្លៀងខ្លាំងដែរនោះវាអាចបង្កជាផលប៉ះពាល់កាន់តែធ្ងន់ជាងមុនផងដែរ សូមអរគុណសម្រាប់ការតាមដានដំណឹង on drachiet update today